ហរដ្ឋអាមេរិកបញ្ជូនជនហោះទម្លាក់គ្រាប់បែកទឹកសាស B-52 ទៅកាន់ចក្រភពអង់គ្លេសភ្លាមៗបន្ទាប់ពីរុស្ស៊ីគម្រាមថានឹងបើកការវាយប្រហារបាញ់កំទេចក្រុងឡុងនៃប្រទេសមហាអំណាចមួយនៅអឺរ៉ុបនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន Defense Journal នៃចក្រភពអង់គ្លេសបានរងថាកងកម្លាំងយន្តហោះរបស់សហរដ្ឋអាមេរិកនៃកងកម្លាំងយន្តហោះ B-52 បានបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-52 Stuart Fortress ចំនួន2គ្រឿងដាក់បង្រៀងនៅលើទឹកដីនៃប្រទេសអង់គ្លេសកងទ័ពអាកាសរបស់អង់គ្លេសបាននិយាយថាយន្តហោះ B-52 នេះវាមានគោលដៅច្រើនទៅកាន់ចក្រភពអង់គ្លេសដែលក្នុងនោះមានទាំងការចូលរួមវឹកវើសមយុទ្ធរបស់ក្រុម NATO ដែលជាសមយុទ្ធក្នុងការពង្រឹងសមត្ថភាពរបស់អង្គការយោធា NATO និងដាក់ពង្រាយ B-52 នេះនៅលើទឹកដីនៃចក្រភពអង់គ្លេសសារព័ត៌មានអាដៃនេះបានបញ្ជាក់ថាការដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិក B-52 នៅពេលនេះបើទោះជាមកចូលរួមក្នុងការធ្វើសមយុទ្ធនៅអរ៉ុបក៏ដោយនោះប៉ុន្តែត្រូវបានដាក់ពង្រាយរយៈពេលយូរនៅលើទឹកដីនៃចក្រភពអង់គ្លេសដើម្បីធានាថាសម្ព័ន្ធភាពរបស់ខ្លួនមិនអាចត្រូវបានរំលោភបំពានបានឡើយពីគូប្រជែងដ៏តេជទៀតនោះសេចក្តីថ្លែងការណ៍របស់កងទ័ពអាកាសសហរដ្ឋអាមេរិកប្រចាំការនៅសហភាពអឺរ៉ុបបានបញ្ជាក់ថាយន្តហោះនេះវាចោះចតនៅក្នុងទឹកដីនៃចក្រភពអង់គ្លេសនៅមូលដ្ឋានទ័ពអាកាសរបស់អង់គ្លេសការទៅដល់នោះវាទៅដល់តាំងពីថ្ងៃទី20ឧសភាឆ្នាំ2024វាជាផ្នែកមួយនៃកងកម្លាំងទ័ពអាកាសរបស់អង់គ្លេសផ្នែកយន្តហោះយុទ្ធសាស្ត្រកម្រិតធ្ងន់ប៉ុន្តែជាទីតាំងសហរដ្ឋអាមេរិកតែងតែដោះដូរគ្នានៃការដាក់ពង្រាយយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកនៅលើទឹកដីនៃអឺរ៉ុបឯខ្លះសហរដ្ឋអាមេរិកបញ្ជូន F-35 ឬក៏យន្តហោះទម្លាក់គ្រាប់បែក B-1B-2ទៅឈរជើងនៅអឺរ៉ុបផងដែរប៉ុន្តែលើកនេះសហរដ្ឋអាមេរិកសម្រេចបញ្ជូន B-52នោះបើតាមដំណឹងមកថាមានរហូតដល់ទៅ2គ្រឿងនោះវាត្រូវដាក់ពង្រាយនៅលើទឹកដីនៃចក្រភពអង់គ្លេសដែលហៅថាឆ្លើយតបចំពោះការគម្រាមកំហែងពីសំណាក់ទីក្រុងមូស្គូទីក្រុងមូស្គូបានប្រកាសថាប្រទេសដែលជាមុខសញ្ញាដែលអាចត្រូវបាញ់កំទេចដោយគ្រាប់មីស៊ីលឬក៏គ្រាប់មីស៊ីលនោះបំពាក់ដោយអាវុធនុយក្លេអ៊ែរផងដែរនោះគឺប្រទេសអង់គ្លេសមុនគេហើយគោលដៅនៃការបាញ់ប្រហារនោះបើតាមការព្រមានរបស់អតីតប្រធានាធិបតីរុស្ស៊ីឌីមីត្រីមេដវេនឌីវដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីបានដឹងថាគឺទីក្រុងឡុងនៃចក្រភពអង់គ្លេសរដ្ឋាភិបាលនៅទីក្រុងមូស្គូប្រមានថាការដែរអង់គ្លេសបើកភ្លើងឃីវឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយប្រើប្រាស់គ្រាប់របស់អង់គ្លេសបាញ់ប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីគឺជាការផ្ដាល់ភ្លើងឃីវដល់អាក្រក់បំផុតទៅឲ្យអ៊ុយក្រែនដែលករណីនេះចាំបាច់រុស្ស៊ីត្រូវតែប្រតិកម្មដោយការសងសឹកលោកឌីមីត្រីមេដវេនឌីវបានថ្លែងថាអាវុធរបស់រុស្ស៊ីដូចជាអាវុធនុយក្លេអ៊ែរក្រោយនេះមិនត្រូវទុកនៅក្នុងឃ្លាំងនោះទេបើចាំបាច់ត្រូវអស់វាយកចេញពីឃ្លាំងហើយបើកប្រិនបាត់ការវាយប្រហារទៅលើគោលដៅទាំងឡាយណាដែលចាំបាច់បំផុតលោកប្រមាណថាក្បាលគ្រាប់នុយក្លេអ៊ែរដែលអាចផ្ទុកជាមួយនឹងគ្រាប់មីស៊ីលបាលីស្ទិករបស់រុស្ស៊ីមីស៊ីលសមត្ថ1សមត្ថ2គឺវាបាញ់តិចតែម្ដងរដ្ឋធានីឡុងនៃចក្រភពអង់គ្លេសហើយចង់មិនចង់បំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរនោះគឺវាអាចបាញ់រហូតដល់ធ្វើឲ្យទីក្រុងឡុងធ្លាក់នៅក្នុងសមុទ្រទៀតផងយន្តហោះ B-52 របស់សហរដ្ឋអាមេរិកដែលបញ្ជូនទៅដាក់ពង្រាយនៅលើទឹកដីនៃចក្រភពអង់គ្លេសនេះយន្តហោះនេះវាត្រូវបានរៀបចំមកថាអមដំណើរដោយយន្តហោះចម្បាំងយ៉ាងតិច12គ្រឿងទៀតដែលត្រូវអមយន្តហោះ B-52 នេះចក្រភពអង់គ្លេសបានព្រមានទៅរុស្ស៊ីវិញថាបើរុស្ស៊ីហ៊ានតែប៉ះពាល់ដល់ចក្រភពអង់គ្លេសវានឹងផ្ទុះទៅដល់សង្គ្រាមទ្រង់ទ្រាយធំបំផុតនៅអឺរ៉ុបហើយចង់មិនចង់អង់គ្លេសមិនអាចឈរអបដៃការវាយប្រហាររបស់រុស្ស៊ីបាននោះទេប្រព័ន្ធឃោសនារបស់រុស្ស៊ីព្រមានថាទីក្រុងឡុងគឺជាមុខសញ្ញាទី1ដែលត្រូវបាញ់ចំទឹកប្រសិនបើរុស្ស៊ីត្រូវបើកការវាយសងសឹកនោះអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាសាការូវ៉ាថ្មីៗនេះបានថ្លែងថាគោលដៅនៃការវាយកំទេចទីតាំងរបស់អង់គ្លេសទី1ត្រូវវាយប្រហារទៅលើផលប្រយោជន៍ទាំងឡាយរបស់អង់គ្លេសគោលដៅរបស់អង់គ្លេសដែលមាននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកស្រីប្រមាណថានៅជំរឿនបន្ទាប់ទៀតបើចាំបាច់គឺត្រូវបើកការវាយប្រហារទៅលើរដ្ឋធានីអង់គ្លេសតែម្ដងដោយបាញ់គ្រាប់មីស៊ីលទាំងឡាយណាដែលអាចកំទេចទីក្រុងឡុងនោះ
យ៉ាងណាលោកស្រីអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីដែលបានថ្លែងដូចនេះក៏ធ្វើឡើងបន្ទាប់ពីអ្នកនយោបាយល្បីៗនិងប្រកាន់ខ្សែតឹងនៅទីក្រុងមូស្គូភាគច្រើនមានទាំងប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនផងដែរបានសម្ដែងការខកចិត្តខ្លាំងណាស់ដោយសារតែរដ្ឋមន្ត្រីការបរទេសអង់គ្លេសដាវីតខាមរូនដែលបានធ្វើដំណើរទៅទីក្រុងគីវកាលពីប្រមាណសប្ដាហ៍មុននេះហើយបានជួបនឹងប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរហ្សេឡែនស្គីក៏លោកដាវីតខាមរូនបានបញ្ជាក់ថាក្នុងនាមជាសមាជិកអង្គការ NATO អង់គ្លេសសម្រាប់បើកសិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់មធ្យោបាយឆ្លើយតបនឹងការប្រើប្រាស់អាវុធរបស់អង់គ្លេសក៏ដោយអាវុធរបស់ពួក NATO ក៏ដោយឲ្យតែមានសមត្ថភាពក្នុងការវាយសងសឹកព្រោះវាជាគោលដៅនៃការការពារសិទ្ធិរបស់ខ្លួនលោកដាវីតខាមរូនបានថ្លែងថាស្ថានភាពសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅពេលនេះវាកាន់តែអាក្រក់ឡើងដែលសំបីតែទីតាំងសាលារៀនមន្ទីរពេទ្យក៏រងការវាយប្រហារផងដែរនេះដំណាក់កាលចុងក្រោយនេះរុស្ស៊ីបង្កើនការវាយលុកខ្លាំងចូលទៅប្រទេសអ៊ុយក្រែនដោយការវាយប្រហារបាញ់ដោយគ្រាប់មីស៊ីលនិងដ្រូនមិនតែប៉ុណ្ណោះរុស្ស៊ីបើកការវាយប្រហាររហូតដល់បាញ់គ្រាប់មីស៊ីលបាលីស្ទិកមីស៊ីលល្បឿនលឿនជាងសម្ដែងឃ្រីនឈើទៀតផងបាញ់ទម្លាក់ទៅលើគោលដៅជាច្រើនសំបីតែនៅភាគខាងលិចជាប់នឹងព្រំដែននៃប្រទេសរូម៉ានីប្រទេសប៉ូឡូញគឺតំបន់ល្វីក៏ត្រូវរងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីផងដែរអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Sakharova បានថ្លែងថាគោលដៅរបស់អង់គ្លេសដែលមាននៅលើទឹកដីអ៊ុយក្រែនសូម្បីតែនៅជាប់ព្រំដែននៃប្រទេសប៉ូឡូញឬក៏ប្រទេសរូម៉ានីក៏រងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីបានផងដែរលោកស្រីព្រមានថាអង់គ្លេសនេះហើយជាដើមចមមុនគេដែលសម្រាប់បញ្ជូនអាវុធទាំងឡាយទៅឲ្យអ៊ុយក្រែនមិនតែប៉ុណ្ណោះអង់គ្លេសនេះហើយជាអ្នកផ្ដើមឲ្យអ៊ុយក្រែនប្រើសិទ្ធិក្នុងការវាយទៅលើគោលដៅទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីទូបីនៅលើទឹកដីនៃប្រទេសរុស្ស៊ីក៏ដោយនោះយ៉ាងណាសហរដ្ឋអាមេរិកដែលសម្រាប់បញ្ជូនយន្តហោះ B-52 ជាយន្តហោះប្រភេទទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រដែលវាអាចផ្ទុកគ្រាប់បែកដល់ទៅរាប់តោននៅណោះ B-52 បច្ចុប្បន្ននេះវាអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរបានផងដែរអង់គ្លេសអាល្លឺម៉ង់បារាំងដាណឺម៉ាកអេស្ប៉ាញប៉ុកទូហ្គាល់ហូឡង់ស៊ុយអែតហ្វាំងឡង់សត្វតែបញ្ជូនអាវុធថែមទៀតទៅឲ្យអ៊ុយក្រែននាយករដ្ឋមន្ត្រីរីស៊ីសូណាក់ថ្មីៗនេះបានថ្លែងថាអង់គ្លេសមិនចង់ឲ្យរុស្ស៊ីមានភាពខ្លាំងតតែសោះចំពោះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនចំពោះសង្គ្រាមរុស្ស៊ីមិនថាឡើយអង់គ្លេសទេដែលរងការគំរាមបាញ់ដោយគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយប្រភេទមីស៊ីលផ្លោងអន្តរជាតិរបស់រុស្ស៊ីនឹងប្រទេសជាច្រើនទៀតក៏សត្វតែជាមុខសញ្ញាដែលរុស្ស៊ីគំរាមផងដែរព្រោះតែប្រទេសទាំងអស់នោះបានបើកភ្លើងខៀវឲ្យអ៊ុយក្រែនប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលរបស់ NATOទៅលើទឹកដីនៃប្រទេសរុស្ស៊ីក្នុងនោះគេអាចរាប់ទាំងប្រទេសបារាំងផងដែរក៏រុស្ស៊ីប្រមានប្រឈមមុខនឹងការវាយប្រហារផងដែរតែសម្រាប់ប្រធានាធិបតីបារាំងនាយករដ្ឋមន្ត្រីអង់គ្លេសមានរំលងជាច្រើនទៀតនៃពួកប្រចាំប្រទេសបានថ្លែងថាវាដល់ពេលហើយនៅពេលនេះដែលរុស្ស៊ីត្រូវទទួលស្គាល់ថាការធ្វើសង្គ្រាមឈ្លានពាននៅលើទឹកដីអ៊ុយក្រែនមិនបានចំណេញទៅរុស្ស៊ីនោះទេមាននាំតៃវិធនេះហិនហោចដល់ប្រជាជនអ៊ុយក្រែនតែសម្រាប់ពួកប្រចាំប្រទេសប្រមាណថាបើដំណាក់កាលមួយដែលរុស្ស៊ីវាជិតឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនវាចូលដំណាក់កាលដែល NATO ត្រូវបញ្ជូនទ័ពរបស់ខ្លួនទៅអ៊ុយក្រែនហើយដែលនេះក៏ជាការបញ្ជាក់ផងដែររបស់ប្រធានាធិបតីបារាំង Emmanuel Macron បាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី27ខែឧសភាឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានទៅដល់ដែនដីនៃអតីតសហភាពសូវៀតគឺប្រទេសអូបេគីស្ថានក្នុងដំណើរទស្សនកិច្ចក្រៅប្រទេសលើកទី3ក្រោយជាប់ឆ្នោតឡើងវិញប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានទៅដល់ដែនដីនៃអតីតសហភាពសូវៀតគឺប្រទេសអូបេគីស្ថានកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនិងបានជួបជាមួយនឹងប្រធានាធិបតីលោក Saukat Masiyevel មុនកិច្ចពិភាក្សាផ្លូវការនេះបតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី27ខែឧសភាឆ្នាំ2024លោក Masiyevel បានទៅទទួលលោក Putin នៅពេលដែលមកដល់រដ្ឋធានី Tashkent ហើយមានដឹកនាំទាំងពីរបានធ្វើដំណើរជាមួយគ្នាក្នុងរថយន្តតែមួយបតាមរថតនិងវីដេអូដែលបានបង្ហោះនៅលើគេហទំព័រវិមានក្រំឡាំងនិងទី
ីភ្នាក់ងារសារព័ត៌មានរុស្ស៊ីលោកពូទីនបានទៅទស្សនកិច្ចអូសៀន New Uzbekistan នៅក្នុងរដ្ឋធានី Tashkent និងដាក់កម្រងផ្កានៅឯវិមានឯករាជ្យរបស់ Uzbekistan អ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov បានប្រាប់ទូរទស្សន៍នៅក្នុងស្រុកថារុស្ស៊ីបើកចំហចំពោះកិច្ចសហប្រតិបត្តិការលើការគ្រប់គ្រងអ៊ូស្មានជាមួយនឹង Uzbekistan ហើយលទ្ធភាពនៃកិច្ចសហប្រតិបត្តិការនៅទីនោះគឺទូលំទូលាយណាស់ក៏បញ្ជាក់ផងដែរថានេះគឺជាដំណើរទៅក្រៅប្រទេសលើកទី3ចាប់តាំងពីលោកពូទីនជាប់ឆ្នោតអាណត្តិថ្មីកាលពីខែមីនាប្រទេសដំបូងគេដែលលោកពូទីនបានទៅបំពេញទស្សនកិច្ចគឺចិននិងបន្ទាប់មកគឺបេឡារុស